បាទនេះមកស្គាល់តួអក្សរថ្មីមួយទៀតគឺអក្សរចអក្សរចនេះពេលដែលគូឲ្យបានច្រើនរបៀបទៅឃើញថាមានច្រើនជំហានអញ្ចឹងអាចចាប់គូពីនេះមករាប់ថា1ទាញកោងចេះរាប់ថា2ចុចឡើងបន្តិចហៅថា3ទាញតម្លាក់ចុះ5ហៅថា4និងឡើងត្រង់ទៅលើអស់5ជំហានបាត់ហើយបាទហើយទៅនេះមួយទៀតមកគ្រប់6អញ្ចឹងច្រើនជាងគេបន្តិចក៏ដោយសារតែព្យាយាមចង់ធ្វើឲ្យបានល្អិតល្អន់ទៅនេះបើគូយកតែហ្មងតែមួយជំហានអញ្ចឹងតែ5ជំហានទេហើយបាទបន្តទៅទៀតនេះយើងមើលអក្សរឆអក្សរឆនេះមានពីររបៀបបាទខ្វែងខ្វាត់ទៅយ៉ាងអក្សរឆហ្នឹងបាទដូចបើតាមគណិតវិទ្យាដូចអនន្តអក្សរឆនេះអាចទាញមួយរបៀបចាប់ទាញទាញអញ្ចឹងមកហើយចាំលើកមកអញ្ចឹងវិញហើយដាក់សក់ក៏បានហើយអាចទាញចេះមកតែហ្មងហើយចាំលើកប្រឡោះនេះទៅអញ្ចឹងក៏បានធ្វើយ៉ាងណាក៏យ៉ាងនឹងចុះឲ្យតែចេញរូបបែបហ្នឹងមកបាទប៉ុន្តែរូបខុសគ្នានៅពេលដែលគូគូខុសគ្នាមួយរៀងប៉ោងខាងនេះតិចហើយមួយរៀងរៀងថយខាងនេះរៀងប៉ោងខាងនេះតិចអញ្ចឹងខុសគ្នាប៉ុណ្ណឹងទេនៅពេលដែលគូបាទបន្តពីអក្សរឆទៅយើងមកដល់អក្សរជអក្សរជស្តៀងនឹងអក្សរងដែរបើបាំងតែប៉ុណ្ណេះទៅបាទបាំងបាំងតែប៉ុណ្ណេះទៅគឺអក្សរងហើយប៉ុន្តែមានតែប៉ុណ្ណឹងមកទៅជាអក្សរជហើយមានគំនុះឃើញគូសនឹង5ទី1គូសពីនេះមកហើយនឹងឡើងទាំងចេះហើយគូសឡើងសក់និងគូសកដាលបែបនេះដើម្បីឲ្យពេញជាតួជបាទហើយជើងជយើងភ្ជាប់វាម៉េចនេះតួជនៅតែឯងហើយពេលជើងជគឺភ្ជាប់ពីនេះមកបាទអាចគូអញ្ចឹងទៅហើយនឹងដាក់ដាក់សក់ចេះក៏បានឬក៏គូចេះបាទឥឡូវនេះមកស្គាល់តួអក្សរមួយទៀតដែលជាតួអក្សរឈអឺយើងថាព្យញ្ជនៈឈអញ្ចឹងចុះព្យញ្ជនៈឈដែលរូបនេះវាខុសពីរូបយើងបច្ចុប្បន្ននេះឆ្ងាយណាស់វិវត្តនឹងយ៉ាងណាទៅតម្រាំតបានមកដល់ឈបែបនេះហើយនឹងឈបែបនេះនេះបាទប៉ុន្តែរូបនៅក្នុងសតវត្សទី7ដដែលទេមានក្នុងសាលាចរិតមួយហ្នឹងគឺមានរូបបែបនេះហើយគ្រាន់តែថានេះបើរូបហ្នឹងបើរូបហ្នឹងវិវត្តមកនេះតែវិវត្តយ៉ាងម៉េចទៅតែបើរូបនេះបាទរូបនេះបានបាទរូបនេះមកមកគៀកនឹងបច្ចុប្បន្នឥឡូវនេះសូមមកមើលរបៀបសរសេរអក្សរឈមុនសម័យអង្គរតិចបាទជាបន្តទៅទៀតនេះមកបន្តព្យញ្ជនៈមួយទៀតដែលខ្ញុំសរសេរអក្សរញហើយចលនារបស់អក្សរញនេះមានដល់ទៅ7ចលនាចលនាដល់7នេះដោយសារតែខ្ញុំសរសេរកន្លែងនេះរាប់2ផងទេបើទាញកងុកនឹងតែមួយទេចុចហ្នឹងណាតែមួយទេហ្នឹងមានតែ6ចលនាទេប៉ុន្តែទោះបីជា6ក៏ដោយ5ក៏ដោយ7ក៏ដោយ8ក៏ដោយទាញយ៉ាងណាក៏ទាញចុះសរសេរយ៉ាងណាក៏សរសេរចុះគូយ៉ាងណាក៏គូចុះឲ្យទៅចេញរូបរាងបែបហ្នឹងមកគឺញ័របាទគ្រាន់ថា